everyone, welcome back. Today we are going to continue our lesson to Unit 2, Free and Fair Election. We are going to start this lesson with a short vocabulary quiz to review the vocabulary words that you have learned from the previous lesson. Okay, here we've got 5 words. First one is government, leader, parties, politicians, and opposition. You have to use these words to complete the correct sentence. Okay បាទយើងនឹងចាប់ផ្ដើមមេរៀនរបស់យើងដោយការរំលឹកពាក្យពិបាកដែលយើងបានរៀនពីមេរៀនមុនយើងមានពាក្យចំនួន5ទាំងអស់គ្នាដែលយើងបានរៀនពីមេរៀនមុនយើងមានពាក្យ government ប្រែថាយ៉ាងម៉េចប្រែថារដ្ឋាភិបាលអញ្ចឹងណា leader អ្នកដឹកនាំ parties គណៈបក parties កន្លែងនេះយើងប្រែថាពិធីជប់លៀងទេអញ្ចឹងណាយើងប្រែថាគណៈបក politicians អ្នកនយោបាយ and opposition ប្រែថាគណៈបកប្រឆាំងយើងនឹងយកពាក្យទាំងអស់នេះដើម្បីមកបំពេញក្នុងចន្លោះរបស់ទាំង5នេះគឺជារបស់ដែលយើងដកស្រង់ចេញពីសៀវភៅគុំទេណាប៉ុន្តែយើងធ្វើលំហាត់នេះមិនមើលសៀវភៅទាំងអស់គ្នាដើម្បីរំលឹកថាតើយើងបានចាំវាឬអត់ Okay I give you some time please pause the video and do the exercise បាទព្រោះពេលខ្លះយើងស្គប់វីដេអូហើយធ្វើលំហាត់មកផ្លេតមកតែជា3នាទីអីតើ Let's go Okay, come back. Let's correct our exercise. Number 1. An election allows people to choose a reliable blah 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 to run their country. ចឹងយើងថាម៉េចការបោះឆ្នោតអនុញ្ញាតឲ្យប្រជាពលរដ្ឋជ្រើសរើសអ្វីមួយដែលគួរឲ្យទុកចិត្តបាន reliable គួរទុកចិត្តបានដើម្បីដឹកនាំប្រទេសរបស់ពួកគេអញ្ចឹងកន្លែងទី1យើងបំពេញអីគេ Which word number 1 Okay the answer is number 1 An election allows people to choose a reliable leader to run their country ចឹងណាការបោះឆ្នោតអនុញ្ញាតឲ្យមនុស្សជ្រើសរើសអ្នកដឹកនាំដែលគួរទុកចិត្តបានដើម្បីដឹកនាំប្រទេស Number 2 political are groups of people with some political ideas បាទទី2កន្លែងនេះយើងមាន political ដែលពាក់ព័ន្ធនឹងនយោបាយអញ្ចឹងណាស្អីគេនយោបាយអញ្ចឹងយើងដាក់ពាក្យអីគេគឺជាក្រុមមនុស្សដែលមានគំនិតនយោបាយដូចគ្នាអញ្ចឹងយើងប្រើពាក្យអី Okay the answer is political parties ចឹងណាគណៈបកនយោបាយគឺជាក្រុមមនុស្សដែលមានគំនិតនយោបាយដូចគ្នា Number 3 here are people who lead political parties អូខេយើងថាកន្លែងនេះរួចគឺជាក្រុមមនុស្សដែលដឹកនាំគណៈបកនយោបាយអញ្ចឹងកន្លែងនេះចម្លើយគឺអីគេយើងប្រើពាក្យអី The answer is politicians អូខេថាអ្នកនយោបាយគឺជាមនុស្សដែលដឹកនាំគណៈបកនយោបាយ Number 4 The political party that gets the most votes sets up a new អីគេហើយហ្នឹងថាគណៈបកនយោបាយដែលទទួលបានសម្លេងឆ្នោតច្រើនជាងគេបង្កើតអ្វីមួយថ្មីអញ្ចឹងបង្កើតអីបង្កើតរដ្ឋាភិបាលថ្មីអញ្ចឹងអូខេLast one is opposition. Yeah? The parties that lose become the opposition. គណៈបកដែលចាញ់ក្លាយជាគណៈបកប្រឆាំងអញ្ចឹងពាក្យថ្មីរបស់យើងពីមេរៀនមុនមានពាក្យទាំងប្រមាណហ្នឹងណា leader អ្នកដឹកនាំ parties គណៈបក politicians អ្នកនយោបាយ government រដ្ឋាភិបាល and opposition គណៈបកប្រឆាំង Okay. Alright, let's move on to our Unit 2 Free and Fair Elections អូខេអញ្ចឹងចំណងជើងមេរៀនយើងបានន័យថាម៉េចអរគ្នា Free and Fair Election យើងដឹងថា Elections ពីមុនយើងប្រែថាម៉េចការបោះឆ្នោតអញ្ចឹងការបោះឆ្នោតយ៉ាងម៉េច Free យើងប្រែថាសេរីដែលសេរីអញ្ចឹងណា Fair យើងប្រែថាយុត្តិធម៌អញ្ចឹងយើងប្រែចំណងជើងនឹងចូលនេះថាការបោះឆ្នោតដែលសេរីនិងយុត្តិធម៌ Right First of all, please have a look at the picture, everyone. What can you see?
Can you talk about the picture by yourself a little bit? What are the people doing and where are they going? What day is it? Can you guess? បើយើងមើលរូបភាពទាំងអស់គ្នាតើមនុស្សទាំងអស់នោះកំពុងធ្វើអីហើយពួកគេកំពុងធ្វើដំណើរទៅណាហើយព្រឹត្តិការណ៍នេះគឺជាព្រឹត្តិការណ៍អីនៅថ្ងៃណាយើងអាចទាញមើលបានទេយើងធ្លាប់ឃើញពីមុនមកនេះ Okay, this picture is on election day. People are going to vote at the polling station. Okay, here is the polling station. ចឹងរូបភាពហ្នឹងគឺអំពីថ្ងៃបោះឆ្នោតចឹងឯងមនុស្សម្នាគាត់កំពុងតែនាំគ្នាទៅបោះឆ្នោតនៅឯការិយាល័យបោះឆ្នោត Here we call polling station ការិយាល័យបោះឆ្នោត Okay. All right, we are going to read the text and answer some questions in this lesson, everyone. But before you read the text, there are some vocabulary words for you to study. Here, យើងមានពាក្យមួយចំនួនអស់គ្នាមុននឹងយើងអានអត្ថបទយើងមានពាក្យច្រើនដែរយើងមានប្រហែលជាជិត10ពាក្យ Number 1 role យើងប្រែថាតួនាទី 2 might ថ្នាក់ជា verb យើងប្រែថាប្រហែលជា might not verb ប្រហែលជាមិនអញ្ចឹងវាផ្ទុយពីប្រហែលជានេះវាជាបរិយារបស់ប្រហែលជាយើងថែម not អូខេ organize is a verb means រៀបចំ committee is a noun means គណៈកម្មការ free ហើយនឹង fair ចំណងជើងយើងមិញថា free and fair election អញ្ចឹងហ្នឹងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អញ្ចឹង free យើងប្រែថាដែលសេរីឬក៏ដោយសេរី fair យើងប្រែថាយុត្តិធម៌ទាំងពីរហ្នឹងវាជា adjectives ដូចគ្នាយើងមាន clear ពីក្នុងអត្ថបទរបស់យើងមាន clear ពីក្នុងអត្ថបទរបស់យើងនិយាយថា a system of free and fair elections បានន័យថាប្រព័ន្ធបោះឆ្នោតដែលសេរីនិងយុត្តិធម៌អញ្ចឹង system ហ្នឹងប្រែថាប្រព័ន្ធអញ្ចឹងប្រព័ន្ធនៃការបោះឆ្នោតដែលសេរីនិងយុត្តិធម៌កន្លែងហ្នឹងអូខេ Next responsible is an adjective means ដែលមានទំនួលខុសត្រូវឬក៏មានទំនួលខុសត្រូវអញ្ចឹងក៏បានដែរ Next word register can be a noun or a verb okay register នេះវាអាចថ្នាក់ពាក្យជា noun ក៏បាន verb ក៏បានជា verb យើងប្រែថាចុះឈ្មោះជា verb យើងប្រែថាចុះឈ្មោះជា noun យើងប្រែថាបញ្ជីឈ្មោះ Next polling stations ចឹងយើងឃើញរូបមនុស្សដើរសំដៅទៅកន្លែងមិញដើរសំដៅទៅកន្លែងការិយាល័យបោះឆ្នោតអញ្ចឹងការិយាល័យបោះឆ្នោតពាក្យអង់គ្លេសយើងហៅថា polling stations right okay here let's have a look at our text you are going to read the text and try to understand it and then you can answer some questions everyone okay before you read the text you are going to read some questions so that after you read the text you can answer all these questions everyone មុនយើងអានអត្ថបទបន្ទាប់ពីយើងចេះពាក្យរួចមុនយើងអានអត្ថបទយើងអានសំណួរសិនទាំងអស់គ្នាយើងមានសំណួរចំនួន8 Number 1 Who are busy during an election តើអ្នកណាខ្លះទៅដែលរវល់ឬក៏មមាញឹកនៅអំឡុងពេលការបោះឆ្នោតអញ្ចឹង during អំឡុងពេល 2 Who organizes the NEC ពីក្នុងអត្ថបទរបស់យើងគេសរសេរកាត់មកពី National Election Committee បានន័យថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតអញ្ចឹងគេសួរថា Who organizes the NEC តើអ្នកណារៀបចំគណៈកម្មការជាតិរៀបចំការបោះឆ្នោតអូខេ 3 What is the committee's role តើគណៈកម្មការមានតួនាទីដូចម្តេចអូខេឬក៏ថាតើតួនាទីរបស់គណៈកម្មការគឺអ្វីគណៈកម្មការខាងលើនេះណាអូខេ 4 What might happen if there aren't solutions to our problems និយាយថាតើអាចឬក៏ប្រហែលជាមានរឿងអ្វីកើតឡើងប្រសិនបើគ្មានដំណោះស្រាយចំពោះបញ្ហារបស់ពួកយើងទេយើងគាត់ពាក្យខ្លួនឯងបន្ថែមមកព្រោះបានគាត់អស់ហើយនេះ solutions យើងប្រែថាដំណោះស្រាយអូខេ 5 How old must people be to vote តើមនុស្ស
តាមមនុស្សម្នាឬក៏តើប្រជាពលរដ្ឋត្រូវមានអាយុចំនួនប៉ុន្មានដើម្បីបោះឆ្នោតបាន vote ពីមេរៀនមុនខ្ញុំប្រាប់ថាបោះឆ្នោតចឹងជាកិរិយាសព្ទ Number 6 why must people register their names ហេតុអ្វីបានជាប្រជាពលរដ្ឋត្រូវចុះឈ្មោះ 7 why is it important to have a card ហេតុអ្វីបានជាវាសំខាន់ក្នុងការមានប័ណ្ណមានកាតចឹង card ហ្នឹង Last one what is the most important thing for us to think about តើអ្វីទៅជារឿងដែលសំខាន់បំផុតដែលយើងត្រូវគិតអូខេតើអ្វីទៅជារឿងសំខាន់បំផុតដែលយើងត្រូវគិត Okay now please start reading and listening to the text When you finish we'll answer the questions all together Start now Chapter 11 Election Unit 2 Free and fair elections In a general election it is not only the politicians who might be very busy. Anyone can be busy during an election. What is the role of the government during an election? First, the government must organize a National Election Committee (NEC). In some countries it is called an election council. The NEC aims to run the election fairly. The committee also aims to find solutions to any problems that we might experience. If they can't, we might not be able to vote as we like. We are not asking the government for any favors, however. What we want is something reasonable, a system of free and fair elections. What is our role during an election? If we are 18 years old or over, we should be responsible. In other words, we should be ready to vote. First, we must register our names and get a card. This card is very important. If our name is not on the register, we can't get a card. And if we don't have a card, we won't be allowed into a polling station to vote. But we still might not be ready to vote in a responsible way, if we haven't thought about the political situation. So having got our card, the most important thing for us to do is to think about which political party we want to vote for. Okay, so you have finished reading the text, everyone. បាទអញ្ចឹងយើងបានស្ដាប់ហើយនឹងអានអត្ថបទរបស់យើងចប់ហើយមែនអរគ្នាតើអាចយល់បានខ្លះទេអញ្ចឹងចាំគ្រូជួយបកប្រែឲ្យខ្លះដើម្បីយើងអាចឆ្លើយសំណួរបានណាតើយើងគ្នាបកប្រែទាំងអស់គ្នាមកផងនោះ In a general election it is not only the politicians who might be very busy នៅក្នុងការបោះឆ្នោតសកល general election ប្រែថាការបោះឆ្នោតសកលមិនមែនត្រឹមតែអ្នកនយោបាយទេដែលអាចនឹងរវល់ខ្លាំងមិនមែនត្រឹមតែអ្នកនយោបាយទេដែលអាចរវល់ខ្លាំង very busy រវល់ខ្លាំង anyone can be busy during an election នរណាម្នាក់ក៏អាចរវល់បានដែរនៅអំឡុងពេលបោះឆ្នោត What is the role of the government during an election តើ role ខាងលើមកយើងប្រែថាម៉េច role ប្រែថាតួនាទីតើរដ្ឋាភិបាលមានតួនាទីដូចម្តេចនៅអំឡុងពេលបោះឆ្នោត First, the government must organize a National Election Committee or NEC ដំបូងរដ្ឋាភិបាលត្រូវរៀបចំគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាកោជបចឹងណា NEC ហ្នឹងកោជបដែលលើគណៈកម្មការជាតិរៀបចំការបោះឆ្នោតអក្សរកាត់អង់គ្លេស NECអក្សរកាត់ខ្មែរកោជប okay In some countries it is called an election council នៅក្នុងប្រទេសមួយចំនួនវាត្រូវបានគេហៅថាក្រុមប្រឹក្សាបោះឆ្នោត council បែរតែក្រុមប្រឹក្សាអញ្ចឹង The NEC aims to run the election fairly គណៈកម្មការជាតិរៀបចំការបោះឆ្នោតមានបំណង aims ខ្ញុំបាទថាមានបំណងរៀបចំការបោះឆ្នោតដោយយុត្តិធម៌ណាដោយស្មារតីភាពចឹងមកដោយយុត្តិធម៌ fair ខាងលើនេះប្រែថាយុត្តិធម៌ឬក៏ស្មារតីភាពចឹងមក
The committee also aims to find solutions to any problems that we might experience គណៈកម្មការនេះក៏មានបំណងស្វែងរកដំណោះស្រាយចំពោះបញ្ហាដែលយើងអាចជួបប្រទះផងដែរយើងប្រើតាមពាក្យហ្នឹងគណៈកម្មការនេះក៏មានបំណងស្វែងរកដំណោះស្រាយចំពោះបញ្ហានានាដែលយើងអាចនឹងជួបប្រទះផងដែរ If they can't, we might not be able to vote as we like. ប្រសិនបើពួកគេមិនអាចរកដំណោះស្រាយបានទេយើងប្រហែលជាមិនអាចបោះឆ្នោតតាមដែលយើងចង់បានទេ We are not asking the government for any favors, however. ទោះបីជាយ៉ាងនេះក្តីឬក៏ថាប៉ុន្តែយើងមិនមែនសុំក្តីអនុគ្រោះពីរដ្ឋាភិបាលនោះទេ Ask for any favors favors ហ្នឹងយើងប្រែថាការអនុគ្រោះអញ្ចឹងណាយើងមិនមែនសុំការអនុគ្រោះពីរដ្ឋាភិបាលទេខាងលើយើងថាយើងចង់ឲ្យគេរៀបចំការបោះឆ្នោតដោយសេរីដោយយុត្តិធម៌អញ្ចឹងណាប៉ុន្តែយើងមិនមែនសុំអង្វរគេទេយើងមិនមែនសុំក្តីអនុគ្រោះគេទេ What we want is something reasonable, a system of free and fair elections. អ្វីដែលយើងចង់បានគឺជារឿងដែលសមរម្យគឺជាអ្វីមួយដែលសមរម្យឬក៏សមហេតុផលចឹងណា reasonable ចាំបាក់នេះគឺប្រព័ន្ធបោះឆ្នោតដោយសេរីនិងយុត្តិធម៌អញ្ចឹងមកនិយាយខ្លីថាអ្វីដែលយើងចង់បានគឺប្រព័ន្ធបោះឆ្នោតដែលដោយសេរីនិងយុត្តិធម៌អញ្ចឹងណាអូខេ What is our role during an election តើអ្វីទៅជាតួនាទីរបស់យើងក្នុងអំឡុងពេលបោះឆ្នោត If we are 18 years old or over we should be responsible ចឹងណាប្រសិនបើយើងមានអាយុ18ឆ្នាំឬក៏លើសពីនេះយើងគួរតែទទួលខុសត្រូវ responsible បែរទទួលខុសត្រូវចឹង In other words we should be ready to vote ម្យ៉ាងវិញទៀតយើងគួរតែត្រៀមខ្លួនរួចរាល់ក្នុងការបោះឆ្នោត ready to vote ត្រៀមខ្លួនរួចរាល់ក្នុងការបោះឆ្នោត First we must register our names and get a card ដំបូងយើងត្រូវចុះឈ្មោះហើយទទួលបានកាតមួយសន្លឹកចឹងណា a card This card is very important កាតនេះមានសារៈសំខាន់ណាស់ឬក៏ប័ណ្ណនេះមានសារៈសំខាន់ណាស់ If our name is not on the register we can't get a card ប្រសិនបើឈ្មោះរបស់យើងមិនស្ថិតនៅលើបញ្ជីឈ្មោះទេយើងមិនអាចទទួលបានកាតទេ And if we don't have a card we won't be allowed into a polling station to vote ប្រសិនបើយើងមិនមានកាតទេយើងនឹងមិនត្រូវបានអនុញ្ញាតឲ្យចូលទៅក្នុងការិយាល័យបោះឆ្នោតនោះទេ But we still might not be ready to vote in a responsible way if we haven't thought about the political situation ប៉ុន្តែយើងប្រហែលជានៅតែមិនទាន់ត្រៀមខ្លួនរួចរាល់ក្នុងការបោះឆ្នោតដោយមានទំនួលខុសត្រូវនោះទេប្រសិនបើយើងមិនបានគិតអំពីស្ថានភាពនយោបាយអញ្ចឹងណាយើងប្រែតាមតាណាហ្នឹងប៉ុន្តែយើងប្រហែលជានៅតែមិនទាន់ត្រៀមខ្លួនរួចរាល់ក្នុងការបោះឆ្នោតប្រកបដោយទំនួលខុសត្រូវនោះទេប្រសិនបើយើងមិនបានគិតអំពីស្ថានភាពនយោបាយអញ្ចឹងណា situation យើងប្រែថាស្ថានភាពឬក៏ស្ថានភាព So having got our card the most important thing for us to do is to think about which political party we want to vote for ដូច្នេះក្រោយពីទទួលបានកាតរួចរឿងដែលសំខាន់បំផុតសម្រាប់យើងឬក៏រឿងសំខាន់បំផុតដែលយើងត្រូវធ្វើគឺត្រូវគិតអំពីថាតើគណៈបកនយោបាយមួយណាដែលយើងចង់បោះឆ្នោតឲ្យអូខេ
chẳng dừng bạnត្រូវដំបូងយើងអី if we are 18 years old បើយើងអាយុ18ឆ្នាំ we should register យើងគួរតែចុះឈ្មោះ after we register we will have a card and then we have a card and after we have a card we are allowed into a polling station អញ្ចឹងយើងចុះឈ្មោះរួចបើយើងគ្រប់18ឆ្នាំយើងចុះឈ្មោះយើងបានការរួចដល់ថ្ងៃបោះឆ្នោតយើងអាចទៅបោះឆ្នោតបានអញ្ចឹងណាប៉ុន្តែរឿងដែលសំខាន់ជាងគេគឺថានៅខាងក្រោមវិញគឺអីគេយើងបានគ្រប់យ៉ាងហើយគឺយើងធ្វើម៉េចយើងត្រូវសម្រេចចិត្តថាតើយើងគួរតែបោះឆ្នោតឲ្យគណៈបកមួយណាដើម្បីដឹងថាបោះឆ្នោតឲ្យគណៈបកមួយណាយើងតាមដាន political situation ស្ថានភាពនយោបាយថាវាដល់ណាហើយអញ្ចឹងណាគណៈបកណាដែលអាចជួយយើងឲ្យរីកចម្រើនទៅមុខទាំងអស់គ្នាបានអូខេ Alright, now it's time for you to answer these questions. Please pause the video and then take some time to answer these questions and write them into your notebook. Okay? តើឥឡូវយើងដល់ម៉ោងឆ្លើយសំណួរទាំងអស់គ្នាសូមស្កប់វីដេអូហើយយើងព្យាយាមអានបទម្ដងទៀតដើម្បីឆ្លើយសំណួរទាំងនេះបានអូខេតោះ Alright, so now we correct the questions everyone. First, who are busy during an election? តើនរណាខ្លះដែលរវល់នៅអំឡុងពេលបោះឆ្នោតនេះសូមមិន The answer is ចម្លើយគឺថាម៉េច Anyone can be busy អញ្ចឹងណានរណាម្នាក់ក៏អាចរវល់បានដែរមិនថាតែរដ្ឋាភិបាលទេអញ្ចឹងណាយើងជាអ្នកបោះឆ្នោតក៏យើងអាចរវល់បានដែរ Number 2, who organizes the NEC តើនរណាទៅដែលជាអ្នករៀបចំគណៈកម្មការជាតិរៀបចំការបោះឆ្នោតអ្នកណាអ្នកបង្កើតវាឡើង Who the government ចឹងហើយរដ្ឋាភិបាលជាអ្នកបង្កើតកោជបឡើងគណៈកម្មការជាតិរៀបចំការបោះឆ្នោត 3. What is the committee's role តើអ្វីទៅជាតួនាទីរបស់គណៈកម្មការនោះ committee នេះគឺសំដៅលើគណៈកម្មការណាសំដៅលើកោជបចឹងហើយតើកោជបមានតួនាទីដូចម្ដេច Alright what is it គណៈកម្មការនេះមានតួនាទីយ៉ាងម៉េចតួនាទីរបស់គាត់គឺ two there are two roles of the committee អូខេអញ្ចឹងគណៈកម្មការនេះមានតួនាទី2 number 1 run the election fairly រៀបចំការបោះឆ្នោតដោយយុត្តិធម៌ two find solutions to problems in an election អញ្ចឹងស្វែងរកដំណោះស្រាយចំពោះបញ្ហានៅក្នុងការបោះឆ្នោតទាំងអស់ហ្នឹងសិតតែយើងអាចរកបានពីក្នុងអត្ថបទនេះណាទាំងអស់នេះយើងអានឲ្យចំមកយើងអាចរកចម្លើយឃើញ 4. What might happen if there aren't solutions to our problems តើវាអាចនឹងមានរឿងអ្វីកើតឡើងប្រសិនបើគ្មានដំណោះស្រាយចំពោះបញ្ហារបស់ពួកយើងទេអញ្ចឹងគេរកដំណោះស្រាយយើងអត់បានមានបញ្ហាអីកើតឡើងទៅ So the answer is we might not be able to vote as we like ឃើញទេបើសិនអត់មានដំណោះស្រាយទេយើងជួបបញ្ហាអញ្ចឹងឧទាហរណ៍យើងអត់មានកាតអញ្ចឹងបើគណៈកម្មការនឹងអត់ដោះស្រាយយើងអត់អាចបោះឆ្នោតតាមដែលយើងចង់បោះឆ្នោតបានទេមែនទេអូខេ 5. How old must people be to vote តើមនុស្សឬក៏ប្រជាពលរដ្ឋត្រូវមានអាយុប៉ុន្មានដើម្បីបោះឆ្នោតបាន How old 18 years old or over 18 or over អញ្ចឹងអាយុ18ឆ្នាំឬក៏លើសពីនេះ Number 6 Why must people register their names ហេតុអ្វីបានជាប្រជាពលរដ្ឋត្រូវចុះឈ្មោះដើម្បីបានអី to get a card ឃើញទេពួកគេត្រូវចុះឈ្មោះយើងឆ្លើយពេញយើងអាចឆ្លើយថា people must register their names to get a card ពួកគេត្រូវចុះឈ្មោះដើម្បីទទួលបានកាតឬក៏គេហៅថាប័ណ្ណបោះឆ្នោត 7. Why is it important to have a card ហេតុអ្វីបានជាវាសំខាន់ក្នុងការមានកាតដែលគេឲ្យហ្នឹងមិនបានវាសំខាន់អញ្ចឹងដើម្បីឲ្យគេអនុញ្ញាតឲ្យយើងចូលទៅក្នុងអី
Okay, to be allowed into the polling station ដើម្បីឲ្យគេអនុញ្ញាតឲ្យយើងចូលទៅក្នុងការិយាល័យបោះឆ្នោត right number 8 what is the most important thing for us to think about តើរឿងសំខាន់ជាងគេបំផុតដែលយើងត្រូវគិតគឺរឿងអីបន្ទាប់ពីយើងបានគ្រប់យ៉ាងហើយយើងគ្រប់អាយុយើងចុះឈ្មោះយើងបានការរួចយើងធ្វើមិនទៀតអ្វីទៅជារឿងសំខាន់បន្តមកទៀត right it is to decide which political party to vote for អញ្ចឹងណាគឺយើងត្រូវសម្រេចចិត្តថាតើគណៈបកនយោបាយមួយណាដែលយើងត្រូវបោះឆ្នោតឲ្យ right do you get it how do you feel do you understand the text now okay to remember more words everyone you have to read the text again at home and you can watch the video so that you remember more words right ចឹងដើម្បីចាំពាក្យហើយនឹងយល់អត្ថបទកាន់តែប្រសើរនៅពេលដែលយើងរៀនមើលវីដេអូលើនេះចប់យើងអាចមើលវាសារដើមឬក៏យើងអាចអានសៀវភៅខ្លួនឯងបន្ថែមទៀតឲ្យច្រើនសារមក okay now let's move to exercise in section B everyone match table A and B to make 5 correct statements នេះយើងនឹងផ្គូផ្គង column A និង column B ដើម្បីបង្កើតល្បះដែលត្រឹមត្រូវចំនួន5ល្បះរបស់យើងគឺ structure វាគឺ if យើងធ្លាប់រៀនមេរៀនមុនហើយ if bla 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 will អញ្ចឹងយើងមានល្បះ2ផ្នែកif មួយផ្នែកហើយនិងផ្នែកទៀតគឺ will តែលើកនេះវាផ្សេងពីមុនផ្នែកទី1យើងមាន if ផ្នែកទី2យើងមាន might not កន្លែងនេះមែនទេចឹងឧទាហរណ៍ថា if we aren't responsible we might not go to vote during an election if we aren't responsible we might not go to vote during an election ចឹងឧទាហរណ៍ទី1ថាចឹងយើងគូពងផ្នែកទី1ជំនួសទី2ដោយភ្ជាប់វាដោយប្រើ might not ចឹងណា we might not ប្រសិនបើយើងមិនមានទំនួលខុសត្រូវចឹងណា responsible យើងប្រហែលជា might ខាងមុំយើងប្រើប្រហែលជាអញ្ចឹងដល់ពេល might not ប្រហែលជាមិនប្រសិនបើយើងគ្មានទំនួលខុសត្រូវយើងប្រហែលជាមិនទៅបោះឆ្នោតទេនៅអំឡុងពេលការបោះឆ្នោតចឹងណាអញ្ចឹងអត់មានទំនួលខុសត្រូវយ៉ាងម៉េចតែយើងជាពលរដ្ឋម្នាក់នៅក្នុងសង្គមអញ្ចឹងការបោះឆ្នោតគឺធ្វើដើម្បីរើសមេដឹកនាំល្អដើម្បីដឹកនាំប្រទេសយើងដឹកនាំភូមិយើងដឹកនាំឃុំយើងដឹកនាំសហគមន៍យើងឲ្យវារីកចម្រើនអញ្ចឹងយើងជាប្រជាពលរដ្ឋម្នាក់យើងត្រូវរើសមេដឹកនាំដែលល្អដើម្បីឲ្យជួយអភិវឌ្ឍកន្លែងដែលយើងរស់នៅស្រុកយើងផ្ទះយើងភូមិយើងប្រទេសយើងអញ្ចឹងណាអញ្ចឹងបើយើងមិនទៅយើងមិនដឹងថាអ្នកណាម្នាក់ដែលល្អអ្នកណារឹតក៏រឹតទៅអ្នកណាឡើងក៏ឡើងទៅអាហ្នឹងគេហៅថាប្រជាពលរដ្ឋដែលគ្មានទំនួលខុសត្រូវអញ្ចឹងណា not responsible កន្លែងហ្នឹងបញ្យលន័យរបស់ហ្នឹងតិចអញ្ចឹងណាអូខេអញ្ចឹងគំនិតសំខាន់នៅក្នុងលំហាត់នេះគឺយើងគូផ្គងផ្នែកទី1និងផ្នែកទី2ផ្នែកទី1យើងមាន if we ហើយនឹងរបស់ទាំង5នេះផ្នែកទី2គឺចាប់ដើមឡើងដោយ we might not យើងប្រហែលជាមិនអីអូខេកាយទី1ឲ្យរួចហើយទី1យើងគូផ្គងជាមួយនឹងអក្សរ E អូខេអញ្ចឹងយើងមើល clear បន្តមកថាតើមានន័យយ៉ាងម៉េចមុននឹងយើងធ្វើខ្លួនឯងទី2 number 2 are sick during an election ឈឺ sick នេះបែរឈឺយ៉ាង sick ឈឺនៅអំឡុងពេលការបោះឆ្នោត number 3 don't have an NEC ថាมันមានគណៈកម្មការជាតិរៀបចំការបោះឆ្នោត 4 don't have free and fair elections มันមានការបោះឆ្នោតដែលសេរីនិងយុត្តិធម៌ 5 haven't thought about the political situation มันបានគិតអំពីស្ថានភាពនយោបាយណាអញ្ចឹង we might not កន្លែងនេះយើងមាន5ដែរ A be able to get to the polling station มันអាចទៅស្ថានីយ៍បោះឆ្នោតបានទេ 2 be able to have free and fair elections អាចមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ C be able to vote as we like អាចបោះឆ្នោតតាមដែលយើងចង់បានឬក៏យើងចូលចិត្ត
D. Be ready to vote in a responsible way អាចបោះឆ្នោតប្រកបដោយទំនួលខុសត្រូវ and E. Go to vote during an election ទៅបោះឆ្នោតនៅពេលការបោះឆ្នោត okay okay now you can pause the video and start doing it on and copy it into your notebook by yourself បាទតោះឥឡូវយើង stop video ហើយយើងចាប់ផ្ដើមធ្វើវាដោយខ្លួនឯងមកហើយនេះ5នាទី okay let's start okay now let's correct everyone number 2 if we are sick during an election ប្រសិនបើយើងឈឺនៅអំឡុងពេលការបោះឆ្នោតយើងប្រហែលជាមិនអាចអី we might not be able to go to the polling station អញ្ចឹងណាប្រសិនបើយើងឈឺនៅអំឡុងពេលបោះឆ្នោតយើងប្រហែលជាមិនអាច be able to យើងប្រហែលអាចអញ្ចឹងណាពេល might not ប្រហែលជាមិនយើងប្រហែលជាមិនអាចទៅកាន់ការិយាល័យបោះឆ្នោតបានទេ Number 3 if we don't have an NEC ប្រសិនបើយើងមិនមានកោជបទេបើមិនមានគណៈកម្មការជាតិរៀបចំការបោះឆ្នោតទេយើងប្រហែលជាមិនអី we might not be able to have free and fair elections អូខេអញ្ចឹងបើអត់មានគណៈកម្មការទេយើងប្រហែលជាមិនអាចមានការបោះឆ្នោតដែលសេរីនិងយុត្តិធម៌ទេអញ្ចឹងគណៈបកណាមកពីណាក៏អាចចូលរួមបោះឆ្នោតបានអញ្ចឹងគេអាចបន្លំគេរៀបចំយកឈ្នះខ្លួនគេអញ្ចឹងណាមិនគិតពីសម្លេងរបស់យើងទេអត់មិនគិតពីសម្លេងរបស់យើងទេថាតើយើងបោះឆ្នោតយើងចង់បានអ្នកនេះយើងចង់បានអ្នកនោះយើងមកដល់ពេលយើងអត់មានគណៈកម្មការគេអាចលួចបន្លំរបស់យើងសញ្ញាឆ្នោតរបស់យើងទៅជាឥតន័យអញ្ចឹងណាអូខេអញ្ចឹងយើងត្រូវមានគណៈកម្មការបើអត់ប្រហែលជាបោះឆ្នោតហ្នឹងវាមិនត្រឹមត្រូវ 4 if we don't have free and fair elections ប្រសិនបើយើងមិនមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ទេយើងប្រហែលជាអី we might not be able to vote as we like យើងប្រហែលជាមិនអាចបោះឆ្នោតដូចតែយើងចង់បានទេ right last one if we haven't thought about the political situation ប្រសិនបើយើងមិនបានគិតអំពីស្ថានភាពនយោបាយទេ we might not be able to vote in a responsible way អញ្ចឹងណាយើងប្រហែលជាមិនអាចបោះឆ្នោតប្រកបដោយទំនួលខុសត្រូវបានទេអញ្ចឹងណាអូខេ good តើយើងត្រូវបានប្រមាណភាគរយ how many percent are you correct អូខេអញ្ចឹងលំហាត់ B យើងចប់ប៉ុណ្ណឹង you do section C as your homework everyone យើងធ្វើលំហាត់ C ជា homework ទាំងអស់គ្នាដើម្បីរំលឹកពាក្យផងដើម្បីយើងមានពេលអានអត្ថបទឡើងវិញផងក្នុងលំហាត់ C យើងបំពេញរបស់នៅក្នុងអត្ថបទនេះដោយប្រើពាក្យទាំង5ដែលនៅខាងលើពាក្យទី1 card fair free register and vote អញ្ចឹងមានពាក្យ card បានឬក៏ card ហ្នឹងអញ្ចឹងណា fair យុត្តិធម៌ឬក៏ស្មើភាព free ដោយសេរី register ចុះឈ្មោះឬក៏បញ្ជីឈ្មោះ and vote បោះឆ្នោតអញ្ចឹងណាឬក៏សញ្ញាឆ្នោតอะไรហ្នឹង Right, there is a short text. Now you read the text at home by yourself and then you fill in the gap. Don't forget to copy the text into your notebook. ឥឡូវយើងធ្វើលំហាត់នឹងនៅផ្ទះទៅហើយកុំភ្លេចចម្លងអត្ថបទនឹងចូលផង If you have any questions, please don't forget to ask me. Okay? You can drop your comment below the video. So that's all for today. Our lesson has finished. I wish you enjoy this lesson. See you next time. Have a good day. Bye bye.